យភ្លេចរឿងអាដិតទើបនឹងពិបាកយ៉ាងណាពេលគ្មានជីវ៉ាគ្មានអ្នកណាខ្វល់ពីខ្ញុំពេលខ្ញុំធ្វើអ្វីខុសនាងតែងតែប្រាប់ថាបងអើយបងជុំទៅណាវាអត់ល្អទេបងខ្ញុំក៏ដឹងហើយថាពេលនេះស្នេហាត្រូវបានចប់ព្រមទៅមុខក៏មិនត្រឡប់មានតែច្រៀងចម្រៀងជូនពំងាឲ្យអូននឹងរូបគេរស់នៅបានសុខសុំទុំដែលសន្យាឲ្យធ្វើមិនបានមិនអាចកាន់ដៃកល្យានដែលត្រូវមុខពេលនិងជួបទុំយើងត្រូវបែកគ្នាហើយឡើយព្រោះយើងម្នាក់ៗអង្អែលរាប់ហើយចង់ប្រាប់ទៅត្រានត្រើយឲ្យបងសុំទុំផង